េចអំពីដួងតារាទាំង3ដួងបានមកដល់ហើយជាដំបូងនេះសូមរឿងកំ្លែងពីដួងតារាទី1មុនគេខ្លាចាបើសុំជារឿងកំ្លែងខ្លីមួយជូនពុកម៉ែទីស្រឡាញ់ទស្សនិកជនជាទីស្នេហារបស់ទូទៅអបតារទាំងអស់បាទអឺលោកសថីបាទគាត់ឲ្យអាម៉ាត់ទៅប្រកួតប្រកាសរអ្នកក្លាហានឬកូនភាសាបាទគាត់ចង់បានកូនភាសាល្អដល់ពេលអញ្ចឹងអាម៉ាត់នឹងខំក៏ហៅអស់ហើយអ្នកក្លាហានមកទូទាំងស្រុកខ្មែរយើងខ្ញុំសថីហៅដល់អាម៉ាត់បាទកំបើបំរើទៅបាទបើបំរើយើងបរិវាររបស់លោកសថីហ្នឹងបាទគាត់ហៅមកអ្នកក្លាហានមកជុំវិញអស់លីងអញ្ចឹងហើយលោកសថីថាប្រសិនបើអ្នកក្លាហានមួយណាឆ្លងកាត់អាងកពើរួចនឹងយកធ្វើជាកូនភាសាធរសវត្តក៏ប្រគល់ឲ្យបុត្រីជាទីស្នេហាហ្នឹងក៏ប្រគល់ឲ្យដែរបាទអីគាត់អ្នកលហានមកគ្រប់រាប់រយអ្នកគាត់តែឃើញអាកពើម្នាក់ម្នាក់ខ្លាចយើងខ្លួនហ្មងចាហើយមិនចុះមិនទៅអីកពើអានេះបើចាយមិនចុះទេអីអាចចុះទៅកពើហ្នឹងមិនដឹងជាមានអ្នកលហានណាមកមកខោមិនខោអើមកអើមកតែឯងហ្មងបាទគាត់ដឹងមកពីណាទេបាទគាត់មកមកគាត់ដូចថាគាត់ល្អលជើងភ្លុចចូលបណ្ដោយភ្លុបចូលឆ្លាក់ចូលអាកពើហ្នឹងមានស្អីឆ្លងកាត់កពើដេញដូចទៀះអញ្ចឹងដូចរហូតក៏រហូតដល់ពេលក៏រួចខ្លួនលោកសិទ្ធីថាអូកូនភាសាកូនភាសាខ្ញុំបានមកដល់ហើយបាទហើយកូនភាសាមកណាចប់គាត់ឆ្លងកាត់ហើយហើយលោកសិទ្ធីថាអូនេះពិតជាសំជាកូនភាសារបស់លោកសិទ្ធីមែនឥឡូវប្រគល់ឲ្យទាំងអស់តាំងពីធំសម្បត្តិតាំងពីមន្ត្រីទីស្រឡាញ់ហ្នឹងហើយដល់ពេលដឹកអ្នកលះហានថាមកយេអត់សុបាយចិត្តសោះហើយចុះមិនកូនឯងសុបាយចិត្តទៀតបើធំសម្បត្តិអីកូនខ្ញុំមិនប្រគល់ឲ្យហើយហ្នឹងបាទគាត់អត់សុបាយចិត្តទេគាត់សួរលោកសិទ្ធីអត់ទេលោកសិទ្ធីខ្ញុំមកមុខថាណារត់ខ្ញុំធ្លាក់ទឹកវិញខ្ញុំមកមុខខ្លាំងមែនតើហ្នឹងគាត់ងោមមុខបាទសូមអរបាទអរគុណបាទតោះចិត្តបាទអរគុណមកណានេះអូមុខណារត់ខ្ញុំធ្លាក់តែអាកពើវិញគាត់ណាខ្លាចកពើនេះឈួតចឹងយកតែលោកសុភ័យកូនភាសាបាទអរគុណអរគុណលោកបបដែលបានបង្ហាញនៅរឿងកប្លែងដែលតាក់ទងជាមួយនឹងពពកបរោះយកពពកបរោះមហាបរោះមកបាទអរគុណជាបន្តដល់ដូនតារាទី2គាត់ណាហើយអញ្ចឹងខ្ញុំបាទក៏សុំជួនបាទរឿងកំ្លែងខ្លីអត់វែងទេបាទហើយពាក់ព័ន្ធទៅនឹងការថាភ្ញៀវបាទភ្ញៀវគាត់មានកម្មវិធីគោលការអញ្ចឹងណាបាទគាត់មានភ្លេងមានអីអញ្ចឹងគេដាក់រៀបភ្លេងអីហើយគាត់មានកម្ដរភ្ញៀវកម្ដរអីភ្លេងហ្នឹងបាទដល់ពេលភ្ញៀវគាត់ពេញចិត្តឡើងបកស្រាយបទចម្រៀងណាបាទតែគាត់អត់ចាំប្រូលបាទដល់ពេលអត់ចាំប្រូលអញ្ចឹងទៅគាត់ឡើងទៅគាត់សុំឲ្យភ្លេងគាត់ជួយប្រាប់ពីគាត់អញ្ចឹងណាហើយក៏សុំឲ្យភ្លេងលេងបទឲ្យគាត់ចូលចង់ច្រៀងអញ្ចឹងតែនេះគឺភ័យដល់ប្រាប់ភ្លេងខ្ញុំសូមច្រៀងបន់អញ្ចឹងណាភ្លេងហ្នឹងអញ្ចឹងក៏ច្រៀងដែរច្រៀងអញ្ចឹងបាទច្រៀងណាដល់ពេលភ្លេងគេលេងអង្ត្រូចូលទៅគាត់ងាកទៅប្រាប់ភ្លេងណាខ្ញុំភ័យហ្នឹងដល់ពេលហើយដល់ពេលខាងភ្លេងថាទៅបងទៅធម្មតាច្រៀងធម្មតាណាបាទហើយតែបាត់ហ្នឹងគាត់សុំគាត់សុំបាត់ចំណងជើងថាឲ្យធម្មជាតិអើយបាទអញ្ចឹងណាដល់ព្រេងកលៀងអង្ត្រូអញ្ចឹងទៅគាត់ក៏អុកឲ្យចូលអញ្ចឹងទៅកលៀងគាត់ច្រៀងថាដល់ព្រេងភ្លេងចូលឲ្យធម្មតាអើយដល់ពេលគាត់ភ័យផងអានេះព្រេងគាត់ប្រាប់ពីក្រោយថាបងធ្វើធម្មតាអញ្ចឹងទៅគាត់ក៏ចាំអាពាក្យថាធម្មតាហ្នឹងទៅហើយជាប់ជាមួយនឹងពាក្យឲ្យធម្មជាតិអើយហ្នឹងក៏ទៅអញ្ចឹងបាទសុំចប់ដំណឹងធម្មជាតិលើគ្នាតែធម្មតាបាទអរគុណនៅរឿងកំ្លែងរបស់ដូនតារាទី2ជាបន្តចង់ដឹងថាដូនតារាទី3បង្ហាញនៅរឿងកំ្លែងបែបណាដូច្នេះសូមអញ្ជើញខ្ញុំបាទវិចិត្រសានីពីវិទ្យុ91មេហ្គាហឺតមានរឿងថ្ងៃនេះគឺរឿងតកតងទៅនឹងឡើងជ្រៀងដោយលោកវិរៈបុត្រដែរបាទតកតងទៅនឹងគាត់សពងរឿងស្រឹងដែរបាទបាទដល់ពេលគាត់ចង់ច្រៀងប៉ុន្តែធម្មតានៅកន្លែងចម្រៀងនេះគេមានទិសេប៉រោអសកាត់ដូចជាចិត្តអញ្ចឹងគេសេចចអតចន្តប៉ុន្តែក្នុងចម្រៀងនេះអ្នកចម្រៀងគាត់និយាយស្រួលគាត់លេខ70បាទបាទដល់ពេលអញ្ចឹងគាត់ឡើងច្រៀងមើលប៉រ៉ូលនឹងទៅគាត់ច្រៀងខូចចិត្តណាំងខូច70ណាំងខូច70ណាំងបាទអស់ហើយបងសុំចប់ខ្ញុំនិយាយកាត់ទៅចាប់ដល់ឲ្យចប់តាមិតគាត់ឡើងច្រៀងការ៉ាអូខេហើយគេសេចអសកាត់ខូចចិត្តណាស់ហ្នឹងមិនថាខូចចិត្តណាស់ខូច70ណាំងខូច70ណាំងចាសសូមអរគុណច្រើនសម្រាប់រឿងកំ្លែងរបស់ដូនតារាទាំង3ដួងហើយជាពិសេស DJ Pop ចាសួរអរងមួយមើលមុននឹងបន្តកម្មតតវៈបាទជឿចាបើសិនជាទូអង្គដែលត្រូវគេរញចូលមានអរងមិនដែរអូយខ្ញុំមិនដឹងជាក្តុកក្តួលប៉ុណ្ណាទេពួកកពើវាអត់ស្គាល់មនុស្សលោកយើងទេបាទវាអត់ស្គាល់យើងទេហើយយ៉ាងម៉េចវាចង្អាយអាណាបើហូចអាចធ្លាក់ពួកងោពុកចង្អោមានសុបាយអីកែនេះគេចង់មកចង់ហួរពួកតែហូចទៅគ្នា
ចាសសូមអរគុណច្រើនហើយជាបន្តទៅទៀតនេះក៏សូមនាំអារម្មណ៍អរលោកអ្នកបានទទួលទស្សនាពីជីវៈប្រវត្តិរបស់តារាកិត្តិយសដែលនៅក្នុងវគ្គនេះនាំមកជូនលោកអ្នកទស្សនាដោយសម្ដីអនាម័យមីមីសម្ដីអនាម័យមីមីមានផលិតសម្ដីអនាម័យថែមពីរប្រភេទទៀតនោះគឺ Gaga